បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកព្រៃព្រៃគេនេះ អានេះមិនមែនព្រៃអឺ ភូមិ ព្រៃក្បែរក្នុងអាភូមិគេ ព្រៃក្នុងភូមិ ភូមិ ព្រៃក្បែរភូមិ ព្រៃក ព្រៃ ពោត ក្បែរភូមិកពោតក្បែរភូមិ នៅខេត្តស្ទឹងត្រែង ក្នុងខេត្តស្ទឹងត្រែងហើយយើងមកនេះគឺដើម្បីជួយសង្គ្រោះប្រភេទរមាំងមួយក្បាលដែលរត់ចូលមកដល់នៅក្នុងព្រៃជាប់នៅក្នុងភូមិនឹងម្ដងហើយឆ្កែដេញកាលពីម្សិលមិញយើងបារម្ភត្រង់ថារមាំងនេះអាចនឹងមានបញ្ហាគ្រោះថ្នាក់ដោយសារតែអឺឆ្កែដេញខាំឬក៏មាន អ្នកខ្លះឃើញអញ្ចឹងហើយវាយឬក៏ចង់បានអញ្ចឹងទៅអញ្ចឹងយើងបារម្ភបញ្ហាកើតឡើងហើយប្រភេទសត្វរមាំងគឺជាប្រភេទសត្វដែលអឺជាចំនួនសត្វដែលកម្រនៅក្នុងប្រទេសកម្ពុជាដូច្នេះអង្គការកងពិសត្វព្រៃកម្ពុជាពួកខ្ញុំទាំងអស់គ្នាអឺឡើងមកពីភ្នំពេញទាំងយប់មកជុំវិញម៉ោងចេញមកម៉ោង7យប់ហើយមកដល់ទីអឺម៉ោង8អូខេយើងចេញមកម៉ោង8យប់មកដល់ ជីរំខេតយើងម៉ោង2កន្លះហើយគេងនៅផ្ទះសំណាក់ព្រលឹមឡើងម៉ោង7យើងចេញដំណើរមកព្រៃនេះក៏ប៉ុន្តែពេលដែលមកដល់កន្លែងនេះយើងអត់ទាន់មានឃើញអីទាំងអស់អឺយើងបារម្ភត្រង់ថាអាចនឹងរត់ឆ្លងទន្លេឬក៏ឆ្លងអូរទៅព្រៃអ่ะទៅវាលម្ខាងទៀតអត់ដឹងទៅដល់ណាពោះជុំវិញប្លុកនេះសុទ្ធតែវាលអញ្ចឹងអាចនឹងរត់ទៅកន្លែងផ្សេងទៀតអញ្ចឹងទៅ យើងមិនទាន់ច្បាស់ទេយើងបន្តដំណើរនៅការស្រាវជ្រាវបន្តទៀតតែនៅពេលនេះគឺយើងអង្គុយបែបនេះគឺយើងដោយសារតែមានការអឺដើរមើលគ្រប់កន្លែងហើយអត់មានឃើញអីហើយមានហត់បន្តិចទៅយើងអង្គុយលេងទៅបាទចាំបន្តិចទៀតយើងធ្វើដំណើរអឺរកមើលបន្តទៀតអរគុណ បាទសូមអរគុណ។